បាទបងប្អូនជនរួមជាតិនេះគឺកោះកោកធ្លោកកោះសបនិមិត្តណាប៉ុន្តែស្អាតណាស់បងប្អូនស្អាតណាស់សួនច្បារខៀវស្រងាត់ពខ្ចីជាប្រណិតស្ពានឈើឆ្លងកាត់ស្រះមានកណ្ដាលកោះកោកធ្លោកធ្វើនេះគឺតំណាងពីសម័យកោះកោកធ្លោកយើងពីបរិបរមបរានមកណាបងប្អូនដែលប្រជាពលរដ្ឋខ្មែរយើងសម័យជំនឿសម័យមុនការវិជប់មុនយើងបានរំពឹងទៅលើព្រលឹងបុព្វបុរសដូនតាខ្មែរយើងជាទឹកតាងច្រើនណាស់ហើយអ្នកណាមិនស្គាល់អ្នកណាមិនល្បីសម័យកោះកុកធ្លោកនេះគឺជាសួនច្បារសបនិមិត្តដែលជាស្នាប្រហោះរបស់ប្រគុនម្ចាស់ព្រះអង្គរៀបចំឡើងហើយកិច្ចការកសាងនេះទៀតសោតមានការចូលរួមជាដោយឡែកដោយឡែកច្រើនណាស់ពីបណ្ដាមហាជនរួមជាតិពុទ្ធបរិស័ទសាសនិករបស់ព្រះអង្គក្នុងកិច្ចការបង្រួមការពារអភិរក្សតំកុំតំកើងពង្រីកវិសាលភាពនៃប្រពៃណីជាតិសាសខ្មែររបស់យើងពីបុរេបុរាណកាលមកតតរៀងរហូតមកដល់សម័យនេះចាប់ផ្ដើមហោះអណ្ដែតរីកត្រសុំត្រសាយឡើងជាអនេកកម្មការហើយសមិទ្ធផលទាំងអស់នេះយើងមើលឃើញច្បាស់នឹងភ្នែកពីមួយកន្លែងទៅមួយកន្លែងមិនមែនជាការបោកប្រាស់មិនមែនជាការនិយាយឲ្យបានតែរួចទៅពីមាត់ទេមានប៉ិតណាតិចទៀតយើងទៅខាងក្រោយរហាត់ទឹកមួយយ៉ាងធំកំពុងតែវិលសន្សឹមសន្សឹមស្អាតហើយនៅខាងស្ដាំដៃនោះបងប្អូននោះមនុស្សស្បៃវិងនូនខ្មៅហើយហុំពອບស្បៃវិងនូនពោបៃតងពីខាងក្រៅនោះគឺបច្ចេកដីបច្ចេកដីសមិទ្ធផលនេះចិត្តរួចរាល់ទៀតហើយខ្ពស់ឡើងខ្ពស់ឡើងហើយបាទប៉ុន្តែដោយសារមិនមានការអនុញ្ញាតឲ្យចូលទៅក្នុងបរិវេណនោះចូលបានតែជាងអញ្ចឹងយើងមិនអាចបំពេញច្បាប់ទម្លាប់ប្រពៃណីរដ្ឋធររបស់ខ្មែរយើងទេជាពិសេសបណ្ដាំប្រគល់ម្ចាស់ប្រងអញ្ចឹងយើងបានប្រដិតរូបពីចម្ងាយទៅតែយើងបានឃើញលំលំផ្លុងផ្លុងនៃបច្ចេកដីបានកើតឡើងហើយបាទឃើញហើយហើយសមិទ្ធផលផ្សេងផ្សេងជាច្រើនទៀតយើងបានមើលឃើញជាបណ្ដាបណ្ដាបាទនៅថ្ងៃនេះមែនទែនទៅបងប្អូនប្រជាពលរដ្ឋជនរួមជាតិយើងមួយចំនួនធំដែលកំពុងអង្គុយចាំត្រៀបត្រានៅក្នុងទីបរិវេណអាស្រមប្រកាសណាប្រគល់ម្ចាស់ព្រះអង្គហើយនឹងអាស្រមនៃលោកអៅសួងច្រើនបាទឥឡូវនេះតិចធំថយកម្ដៅខ្លាំងគួរជាទីមេត្រីណាបងប្អូននោះយើងក៏លេចទៅខាងស្ពាននៅនោះបន្តិចវិញបងប្អូនឃើញជាក់ស្ដែងណាបងប្អូនថ្ងៃនេះដៃខ្មែរ TV ចុះមកយកផ្ទាល់ហ្មងចុះមកយករូបភាពថ្មីថ្មីដើម្បីឲ្យបងប្អូនប្រជាប្រដ្ឋប្រុសស្រីយើងបានទស្សនាកិច្ចការអភិវឌ្ឍចម្រុងចម្រើនរុងរឿងដល់កម្រិតណាបានប៉ុណ្ណាគឺដូចតែបានឃើញអញ្ចឹងឯងអញ្ចឹងបានថាខ្ញុំបានឧទាននៅវគ្គមុនណាថាមានអារម្មណ៍រឿងអន់ចិត្តបន្តិចចំពោះពុកម៉ែបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលបានលើកឡើងថាខ្ញុំមុខលុយថាខ្ញុំនឹងគិតតែពីប្រយោជន៍ណាតើអរិទ្ធ
ថាខ្ញុំនឹងតើទទួលបានលុយទៅនាំមកវត្តចន្ទបញ្ចោតនារាមតើតែទទួលបានតម្លៃតបស្នងទៅនាំឲ្យបានជួបព្រះអង្គម្ចាស់ព្រះធម្មវណ្ណវេស័យចន្ទមនីឃើញទេឥឡូវខ្ញុំសរបញ្ជាក់នឹងឆ្លោះបញ្ចាំងឲ្យមើលនេះភាកច្រើនវត្តមានរបស់ខ្ញុំគឺអញ្ចឹងឡើងមកផ្ដិតយករូបភាពទាំងទស្សនីយភាពកិច្ចការអភិវឌ្ឍចម្រុងចម្រើនរុងរឿងជាអ ਨੇ កក្នុងបរិវេណនៃវត្តចន្ទបញ្ចោតនារាមនេះគឺអញ្ចឹងទេហើយក៏ផ្សព្វផ្សាយជូនបងប្អូនអញ្ចឹងទៅហើយក៏ទទួលបានព័ត៌មានជ្រាបលម្អិតពីស្ដាពីប្រគុណម្ចាស់ព្រះអង្គផ្សេងផ្សេងដែលឲ្យព័ត៌មានមកនោះក៏ផ្សព្វផ្សាយទៅតាមនឹងទៅគឺជាព័ត៌មានពិតហើយព័ត៌មានណាដែលអត់ពិតខ្ញុំអត់និយាយទេអញ្ចឹងព័ត៌មានពិតយើងនិយាយទៅគឺពិតជាក់ស្ដែងប្រកបកិច្ចការអភិវឌ្ឍចម្រុងចម្រើនរុងរឿងមានពិតប្រកបមែនណាឥឡូវកោះគោកធ្លោនេះដូចមើលឃើញពីចម្ងាយចឹងទៅស្អាតប៉ុន្តែមិនទាន់ឲ្យមានការឆ្លងកាត់ឬក៏ដើរជាន់លើស្មៅទេមិនទាន់បើកឲ្យចូលដំណើរកំសាន្តទេព្រោះសមិទ្ធផលទាំងអស់នេះនៅសម្ពោធជាផ្លូវការជាមួយនឹងសមិទ្ធផលផ្សេងផ្សេងទៀតណាបងប្អូនណាថ្ងៃបាំងពពកត្រជាក់ល្ហឹមស្អាតល្អណាបងប្អូនឥឡូវនេះមកជាមួយគ្នាសន្សឹមសន្សឹមអរព័ត៌មានមែនបាទព័ត៌មានអីដែរយើងមិនបាត់ចឹងអូយើងមិនតាន់ឆ្លងយើងមិនតាន់ធ្វើអីផងធ្វើទៀតអីយ៉ាធ្វើអីបាទនៅឆ្លងជាមួយនឹងសមត្ថផលអីផ្សេងផ្សេងទៀតចឹងណាបងយើងថតពីចម្ងាយបានតាហើយណាមួយស្មៅក៏មិនតាន់រៀបដោះជើងឫសក្រាស់អីចឹងណាថតពីចម្ងាយទៅតែទៀនយើងបានចូលលេងកំសាន្តហើយយើងនៅដាំថ្មីថ្មីអ្វីអ្វីគ្រប់បែបយ៉ាងត្រូវការពេលវេលាវាចប់សពគ្រប់សិនឆ្លងកាត់ធ្វើដំណើរអីយើងស្រួលអូស្គីនេះគេថាអាចឆ្លងហ៎នៅថតមកអ្នកព័ត៌មានអរគុណសរសើរអ្នកព័ត៌មានស្អាតចប់ហើយអូឡងអូនេះស្អាតថតពីជំហៀងជំហៀងបានតាបានតែរហ័តទឹកនៅនៅផងតើទៅមើលនោអឺមិនតាន់សម្ពោធមិនតាន់ជាផ្លូវការទេតើទីជាសម្ពោធជាផ្លូវការទៅយើងចង់ឆ្លងចង់ថតអត់មិនក៏បានដែរដោយសារយើងទៅដណ្ដាំស្មៅទៅបីថ្មីថ្មីអញ្ចឹងណាតែយើងចូលទៅខ្លាចលោកប៉ះពាល់ដណ្ដាប់ធ្នាប់ផ្សេងផ្សេងអូកញ្ញាដើរក្រោយទេដើរងើយរហូតណែសៃតូចមកពីខេត្តណាអញ្ជើញមកពីខេត្តណាអូកំពង់ធំហ៎អូអ្នកកំពង់ឆ្នាំងនាំអ្នកកំពង់ធំមកហ៎មកណាទៅលើកទី1អញ្ចឹងចាអើគឺចិត្តដែរអត់ដែរមកហ្នឹងហើយយកមិនដែរមានអត់ដែរមកជួយមិនចាញ់អ្នកព័ត៌មានអញ្ចឹងទៀតអាចឲ្យលោទៀតញោអរគុណណាស់ពងធំទៅទៅញយដែរហ្នឹងទៅថតប្រសាទបាទ
ទីលៀបទាំងមូលនៃកោះកោះឃ្លោកដោយកិច្ចការកសាងដូចតែបានជំរុញជំរាបជូនអបាញ់មិញអញ្ចឹងមានអ្នកសួរនាំច្រើនថាហេតុអីបានមិនឲ្យចូលថតមិនឲ្យចូលដើរឆ្លងទៀនដោយសារតែសមិទ្ធផលនេះមិនទាន់បានសម្ពោធជាផ្លូវការស្រួលបួលហើយកិច្ចការកសាងផ្សេងៗមិនទាន់ហើយរួចជាស្ថាពរជាក់ស្ដែងដោយស្មៅលើហ្នឹងគឺមិនទាន់ដោះចាប់រើសចាប់អីស្រួលបួលហើយបើយើងដើរចូលទៅវាអាចប៉ះពាល់អ្វីអ្វីផ្សេងផ្សេងមិនទាន់រួចរាល់ជាស្ថាពរអញ្ចឹងណាក្នុងបងប្អូនជនរួមជាតិដែលចងល់សួរហ្នឹងយើងសូមបំភ្លឺបន្តិចៗអញ្ចឹងតាមហាមជន់ស្មៅកុំជន់ស្មៅទៅហ្នឹងក៏បានដល់កាលណាយើងជន់ទៅវាលបើវាដាច់ឫសអញ្ចឹងណាព្រោះស្មៅដណ្ដាំឯអ្វីអ្វីសុទ្ធតែជាសពនិមិត្តទាំងអស់បងប្អូនណាក្នុងកោះកោកលោកហ្នឹងមានការភ្ញីប្រទៀលការឈូការផលិតរំចង់ឯហ្នឹងសុទ្ធតែដណ្ដាំសុទ្ធតែសពនិមិត្តទាំងអស់ហ្នឹងបងប្អូននិយាយរួមសួនច្បារសពនិមិត្តតំណាងកោះកោកលោកហើយបើថតចេះទៅទៅមើលថ្ងៃនៅខាងលើរះប្រប្រះអញ្ចឹងណាល្ងាចឡើងនិយាយពីថាស្អាតហើយវងសัตว์កន្ទុំរុយហាក់មានសេចក្តីសុខសេមសានហោះហើរប្រងព្រាតវាទីក្នុងអាណាចក្រដូចជារបស់ខ្លួនយ៉ាងរំភើយអញ្ចឹងណារាប់រយរាប់ពាន់ក្បាលនេះសុទ្ធតែកន្ទុំរុយតែជាបងប្អូនមើលឃើញទេហ្នឹងព្រៃទីនេះគាត់ទៅឃើញបាទឃើញហើរឆ្លើឆ្លាប់ប៉ាត់ប៉ាត់នេះសាកន្ទុំរុយទេបងប្អូនបាទស្អាតណាស់ថាអនាគតទៅគឺជាទេសចរបែបបុរាណទេសចរបែបបុរាណប្រពៃណីអរិយធម៌ជាតិសាសន៍ខ្មែរកន្លែងតំបន់ទេសចរមួយដ៏មហស្ចារ្យដែលយើងមកដល់ពេលណាក៏នឹកឃើញអំពីស្ថានភាពនៃពលឹងបព្វបរោះដូនតាខ្មែរយើងពីសម័យមុនមុនបាទបងប្អូនជនរួមជាតិជាទីស្នេហាខាងនេះគឺរហ័តទឹកបោះធំសម្បើមមហស្ចារ្យដែរហើយទាំងចេះសេរីភាពដ៏ល្អអស្ចារ្យនេះគឺបានសរបញ្ជាក់និងឆ្លុះបញ្ចាំងអំពីសម្រស់ដ៏ល្អឯកមើលទៅមិនទាស់ភ្នែកមិនចេះចំណាយសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងឡាយទាំងពួងគ្រប់វ័យស្រទាប់វណ្ណៈតែជាទីផ្សេងផ្សានបានដោយក្តីសុខនិងសុភមង្គលអាចអញ្ជើញមកលំហែកំសាន្តបោះជំហានចូលមកកាន់កោះកោកលោកដែលជាកោះសពនិមិត្តនេះក្នុងបរិវេណនឹងមើលទៅគឺមែនទែនពេលវេលាអាត្មានេះក្រោយពីសូរិយាយាងយាត្រាបាំងពពកខ្មៅទៅអស់ពលឺបជាខ្យល់បក់រំភើយស្លាស់លហើយលហឹមគួរជាទីរមណីយមែនទែនបងប្អូនហើយដើមនេះនឹងដើមអីនេះបងប្អូនដែលមានការកំពុំកំពុំនេះតិចច្រឡំថាឈើងាប់ចុះបដូលខៀវខ្ចីដោះពលឹកមកនោះនៅពីមុខប្រហាត់ទឹកណាស្អាតណាស្អាតមែនទែនបងប្អូនthank you.
មាក់ក្បាល9បងប្អូនជាងកំពុងតែចម្លាក់ស្អាតមែនស្អាតណាស់រហ័តកំពុងតែបក់រវិចរវិចម្ដងបន្តិចម្ដងបន្តិចនាំព្រះគង្គាអណ្ដែតឡើងអណ្ដែតចុះខ្ជាក់បែកខ្ចាយតាមសំណាត់ខ្យល់និងកម្មនៃភ្នាក់ចង្អើដាក់ទឹកត្រងមកនឹងពោពាសខ្ចាយប្រងព្រៀតគួរជាទីទេសនីដល់បងប្អូនប្រុសស្រីតែអាចជួយមកទេសនាកំសាន្តសប្បាយរីករាយជាមួយនឹងរហ័តទឹកហើយតើអ្នកជាងកំពុងចម្លាក់ទាំងសងខាងបងប្អូនមានក្បាល9សុទ្ធតែមាននៃជ្រៅបងប្អូនមកកោះចូលខ្លោកវិញបន្តិចអូយត្រជាក់ត្រជាក់ពូនពេក